្រធានផ្នែកសិទ្ធិមនុស្សអង្គការសហប្រជាជាតិអ្នកស្រី Michelle Bachelet បាននិយាយថាអ្នកស្រីនឹងលាលែងពីតំណែងនៅពេលអាណត្តិរបស់អ្នកស្រីចប់នៅថ្ងៃទី31ខែសីហាខាងមុខអ្នកស្រីបានលើកឡើងពីបញ្ហាផ្ទាល់ខ្លួនប៉ុន្តែដំណើរទស្សនកិច្ចដល់ប្រទេសប្រទេសរបស់អ្នកស្រីទៅចិនកាលពីពេលថ្មីៗនេះអាចជាមូលហេតុអ្នករិះគន់ថាចិនកេងប្រវ័ញ្ចប្រយោជន៍ពីអ្នកស្រី Bachelet ដោយប្រើដំណើរទស្សនកិច្ចរបស់អ្នកស្រីជាការឃោសនាដើម្បីច្រានចោលភ័ស្តុតាងនៅអំពើខូខើលើជនជាតិ Uyghur កាន់សាសនាអ៊ីស្លាមនៅតំបន់ Xinjiang ករណីនេះជំរុញឲ្យអ្នកកសាររបស់ចិនម្នាក់ថាក្រុមប្រឆាំងប្រទេសឈប់គាំទ្រអ្នកស្រី Bachelet ដោយសារអ្នកស្រីមិនកុហកអ្នកស្រី Li Xinjing អ្នកកសែតនៃបណ្ដាញ CGTN របស់រដ្ឋចិនថ្លែងថាបន្ទាប់ពីធ្វើទស្សនកិច្ចទៅតំបន់ Xinjiang នៅតំបន់ផ្សេងទៀតនៃប្រទេសចិនអ្នកស្រី Bachelet មិនបានរកឃើញភ័ស្តុតាងណាមួយនៅអំពើប្រល័យពូជសាសន៍នោះទេការលើកឡើងនេះគឺមិនត្រឹមត្រូវទេមន្ត្រីប្រចាំប្រទេសថាដំណើរទស្សនកិច្ចរបស់អ្នកស្រី Bachelet ដែលមានការត្រួតត្រាខ្លាំងពីចិនមិនបានប្រល័យឱកាសឲ្យពិនិត្យមើលអ្វីដែលពិតជាកំពុងបន្តកើតឡើងនោះទេអ្នកស្រី Bachelet ខ្លួនឯងក៏បានបញ្ជាក់ផងដែរថាដំណើរទស្សនកិច្ចរយៈពេល6ថ្ងៃនេះមិនមែនជាការស៊ើបអង្កេតឡើយទោះជាយ៉ាងណាក៏ដោយចិនបានឆ្នៃដំណើរទស្សនកិច្ចនេះឲ្យមើលទៅថាខ្លួនគ្មានកំហុសតាមការពិតភ័ស្តុតាងបានគាំទ្រការចោទប្រកាន់ដែលថាចិនបានប្រើការឃុំឃាំងទ្រង់ទ្រាយធំការធ្វើទរណកម្មការគាបសង្កត់សាសនាពលកម្មដោយបង្ខំនិងការធ្វើឲ្យលែងមានកូនដែលគ្រប់គ្រងដោយរដ្ឋដើម្បីប្រឆាំងនឹងជនជាតិអ៊ុយហ្គ័រអ្នកស្រី Bachelet ក៏ត្រូវបានគេរិះគន់ផងដែរថាបានប្រើភាសារបស់រដ្ឋាភិបាលចិននៅក្នុងការរៀបរាប់អំពីគោលនយោបាយចិនចំពោះតំបន់ស៊ីនជៀងអ្នកស្រាវជ្រាវមួយក្រុមថាអ្នកស្រី Bachelet ធ្វើប្រងើយនឹងថែមទាំងជំទាស់នឹងការរកឃើញបែបសិក្សាស្រាវជ្រាវអំពីអំពើខូខើអ្នកសិក្សាស្រាវជ្រាវថាទង្វើរបស់រដ្ឋាភិបាលចិនអាចហៅបានយ៉ាងជាក់លាក់ថាជាកម្មវិធីប្រឡាយពូជសាសន៍